នេះបងស្រីខ្ញុំនេះបាត់នៅម្នាក់ ដំបងមកឲ្យឃើញវាចូលធ្វើសកម្មភាពនៅចំណុចណាដែរបងមានដឹងទេ ដឹងបងនេះ អូ បាត់បងឲ្យប្រាប់គាត់ទៅ បាទយើងទៅ បាទហើយយ៉ាងណាមិញចំពោះនេះកន្លែងចំណុចកើតហេតុបាទគឺអូផ្ទះនេះអូនេះសោ មើលកន្លែងគាត់ជួយគល់មើលបាទ បាទហើយចំពោះហេតុការណ៍នេះគឺកើតមានឡើងនៅលើកំណាត់ផ្លូវ100បាទ73បាទស្ថិតនៅក្នុងសង្កាត់ទួលពូង2បាទខណ្ឌបាទចំការមនបាទរាជធានីភ្នំពេញផ្ទាល់តែម្ដងបាទបងម្ចាស់ផ្ទះហ្នឹងអត់នៅទេបងស្រីម្ចាស់ផ្ទះហ្នឹងអត់នៅទេណា គេទៅផ្ទះម៉ែផ្ទះម៉ែមកបើផ្ទះ អូចុះផ្ទះនេះ ផ្ទះហ្នឹងផ្ទះអស់ហើយម្ដង អូ ចឹងចឹងមីអីហ្នឹងបាត់អស់ហើយ ហ្នឹងបាត់កំយកទៅអស់ បាទអូបាត់ទុំទួទាំងអីបាត់អស់ បាទហើយសម្ភារៈជាច្រើនបានបាត់អស់ហើយហើយឥឡូវជនសង្ស័យគេត្រូវបានសមត្ថកិច្ចបាទធ្វើការឃាត់បានហើយ យកយកយកថងដាក់បាត់ចូលដល់នោះ ឈ្មោះគេអូនបាទនិយាយឲ្យលឺតិចមកបងឆែមសុខនអាយុប្រហែលហើយ38ហើយបងឯងចូលធ្វើសកម្មភាពធ្វើគេខ្លះក្នុងផ្ទះ ឃើញគេបានដល់ចូលទៅយក អូចូលទៅយកយកអីគេបានខ្លះបងចុះមាសអីអី ចូលទូជួទូជួ បាទនេះសម្ភារៈក៏ដូចជាលុយមួយចំនួនបាទបាទបាទអានេះសម្បត្តិកិច្ចគ្រាប់អីបាទប្រិយមិត្តទូទាំងជនអូលុយឡើងមកដុំបាទ ពូឆ្នៃបងមកទូហប់ខ្លាំងបងហេម៉ាំង ផ្លាច់ មកមកនេះ ណូជន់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 ទៅមើលមួយទៀតបងបងបង អេចាយអេចាយខាងនេះ ទៅយកមួយទៀត មានឈ្មោះដែរ ណាបងណា 28មើល ไปមើលណា តាមបី ណរបស់ណាទាចាយទាំងអស់ណ តាមកើជួយស្គាល់ហើយ លុយលុយខ្មែរ28មើល បាទ ពេលមកជួយជននេះ ពីណា 28មើល អរគុណដល់សមត្ថកិច្ចមែនទេណាបានមកនេះបាទហើយចូលលួចបាននេះខ្លះបាន បាទយើងមើលមុខឲ្យហើយទៅបាទ មានការទូរស័ព្ទ រស់ខ្លា មិនបានគេតន់ វាផ្ទះគេអឺថ្ងៃមកមក យើងលួចចេញមកដល់ក្រៅមិនគេតន់មែន ណាបងណាបាយដើមបងណា ដើរដើរមកហើយដើរបាទ ខយអីហ្មងបងខយអី ដល់មកគេឃើញគេឆែកទៅឆែកក៏ បាទ បាទប្រិមិត្តនេះយ៉ាងណាមិញសមត្ថកិច្ចបានធ្វើការឃាត់បានម្នាក់ទៀតហើយពាក់ព័ន្ធជាមួយនឹងករណីនេះផងដែរបាទគឺបានដឹងថាគាត់គាស់ទ្វារធ្វើសកម្មភាពចូលតាមវិស្មាណាទេបាទប្រិមិត្តទូទាំងជនបាទបាទនេះផ្ទះរបស់គាត់បាទអឺគឺលបើកសោកបោបអីគាត់ដកចេញមកខាងក្រៅអស់ហើយបាទគាត់មិនដឹងថាគាត់មកយកប្រហែលជើងអីប្រហែលជើងទេបាទប្រិមិត្តទូទាំងជនបាទអូនេះរបស់របរម៉ាស៊ីនអីអីបាទធុងបាសអីគាត់យកចេញមកក្រៅអស់ហើយបាទអានេះបំរុងបាទយកកិច្ចខ្លួនតែមិនទាន់បាននេះអីហងបាទអូនោះសម្ភារៈអីក្នុងបាទក្នុងផ្ទះហ្នឹងគឺរើអីអស់ហើយបាទបាទប្រិមិត្តហើយយ៉ាងណាមិញចំពោះទីតាំងកាត់ហេតុនៅលើកំណាត់ផ្លូវ100បាទអឺបាទ73បាទស្ថិតនៅក្នុងសង្កាត់ទួលទំពូង2បាទខណ្ឌចំការអមនបាទរាជធានីភ្នំពេញបាទនៅវេលាម៉ោងប្រហែលជាបាទនៅវេលាម៉ោងប្រហែលជា3បាទទៀភ្លឺឈានចូលថ្ងៃទី5នេះហើយបាទខែកុម្ភៈឆ្នាំ2020នេះ ទៅយកមាសមាសមកកបោកណា អូបានទូបាយនៅនោះមួយគេចាប់បានជនសង្ស័យ បាទបាទយើងទៅទៅទៅបន្តទៅមកកន្លែងទៀតបាទមាសអីអីបាទមិនដឹងថានៅនៅណានៅណីទេបាទប្រិមិត្តយើងទៅបាទតាមគាត់ទាំងអស់គ្នាពាក់ព័ន្ធជាមួយករណីចាប់បានជនសង្ស័យធ្វើសកម្មភាពបាទចូលទៅក្នុងផ្ទះបងប្អូនប្រជាពលរដ្ឋបាទបាទមួយកន្លែងនៅលើកំណាត់ផ្លូវ173នេះបាទអធិស្ឋានមែនតើចំពោះបាទការរអាក់រអួលក៏ដូចជាបាទកវីកវត្តបាទប្រិមិត្តដែលកំពុងតែទស្សនាការផ្សាយរបស់ TNB វិញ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 ឡាយមកខ្ញុំ បងបងអឺទុំមួយអង្គមួយ អាហ្នឹងមួយវិញគ្នាអីមែនហ៎ តែចូលយកមកនេះបញ្ញាប់ចូលណាពួកនេះ បាទអធិស្ឋានបាទអធិស្ឋានបងអវ៉ាន់បងបងឲ្យគេខ្លះបងបងមើលមើល របស់របរដែលគាត់បាត់ហ្នឹងឥឡូវមកឃើញ បងបងចុះចុះមើលកាបូបលុយកាបូបអីមើលបងកាបូបលុយកាបូបអី លុយកាបូបនឹងមួយណាមួយណា អត់ឆែកខ្លួនវានៅគីឡូនៅវា ឆែកមើលមានថតវីដេអូអីអូយម៉ែដាក់ទឹកក្នុងដៃក្នុងកាហ្វេបងចាប់មក អត់ទៅមិនគឺទូទូ បងមើលនេះមើលមើលមើលតាមកាបូបដែលនៅជាប់នឹងអាទិសហ្នឹងមើលបងអីយ៉ា ទាំងហ្នឹងគោះពីរដងហ្នឹង ចាក់ពីរអីវាឆ្កឹះទាំងពីរបានបាទសោហ្នឹងដូចជាស្រួលឆ្កឹះគាត់រកចោលរបូតចេញមកខាងក្រៅហ្មង ឆែកមើលកុំឲ្យអ្នកផ្សេងចូលបាន បាទសមត្ថកិច្ចបាទមានបង18អូនៅកន្លែងនេះដែរកំពុងអីយ៉ាអូ power bank អីបាទប្រិមិត្តហើយឥឡូវកំពុងតែឆែកមើលអាទិសអេចាយបាទដែលសង្ស័យបាទមានរបស់របររបស់គាត់បាទគឺពេញលើអាទិសហ្នឹងតែម្ដងបាទប្រិមិត្តទូទាំងជនបាទហើយដែលជនសង្ស័យពីរនាក់ហ្នឹងគាត់នាំគ្នាបាទធ្វើសកម្មភាពបាទលើកយកបាទទៅបាទទាំងអាទិសតែម្ដងហើយមកដល់ចំណុចនេះក៏គាត់បានម្នាក់ទៀតហើយគាត់បាននៅខាងនោះម្នាក់ហើយខាងនេះម្នាក់ទៀតមិនដឹងតែគាត់ធ្វើសកម្មភាពហ្នឹងមានគ្នាប្រមាណអ្នកទេបាទប្រិមិត្តទូទាំងជនបាទប្រិមិត្តហើយយើងបាទជួយបាទបញ្ជូនជាមួយសមាជិកបាទទៅកន្លែងការហេតុវិញសិនបាទហើយខ្ញុំសូមផ្អាក live ត្រឹមប៉ុណ្្នឹងសិនហើយបន្តិចទៀតបាទនឹង live ជូនប្រិមិត្តទស្សនាម្ដងទៀតផងដែរ បងបងសុំសុំសុំសួរបងជនសង្ស័យតែពីរនាក់ហ្នឹងយើងធ្វើបានគឺវាសង្ស័យខុសខ្លួនវាបានបង អឺខាងបងប្អូនយើងក៏ឃើញដំបងយើងអត់ឃើញខាងនេះទេ បាទបាទ ឃើញម្នាក់ នេះអាយខ្មៅដែល បាទ ដែលលើ យើង មុខ នេះយើងមានការសង្ស័យយើងគាត់សួរនាំហើយ សួរនាំ យើងយើងចាប់ដើមឆែកអីទៅក៏ម្ចាស់ផ្ទះគាត់ចេញមកឆោឡោអីទៅបានដឹងថាមានការកផ្ទះបាទបាទបាទដល់ពេលអញ្ចឹងដើម្បីឆែកសួរនាំទៅឃើញសម្ភារៈហើយចាប់ផ្ទះគាត់បាត់គាត់អីហ្នឹងហើយខាងលេងហ្នឹងគាត់ទៅជិះមកមានការសង្ស័យខាងនេះហើយដល់ដល់ពឹងផ្អែកលើការផ្ទះខាងនោះបងបងរបស់គាត់ហ្នឹងបាទ បាទ បាទយើងមកកាក់កាក់អតេចាយនេះទៅបានឃើញមានសម្ភារៈដែលគាត់បាត់ទាំងអស់ហ្នឹង បាទ អញ្ចឹងយើងបានដាក់បានថាខាងដែលយើងទៅខាត់ក្រោយនេះគឺគ្នារបស់វាអញ្ចឹង គឺបាក់ពួកតែមួយ បាទ បាទនេះចំណុចអីដែរបង អានេះនៅហើយទៅញ៉ាំកំពូលនៅផ្លូវ402 នេះស្ថិតក្នុងសង្កាត់ទំនប់ទឹកអញ្ចឹងកន្លែងដែលការហេតុមិញនៅក្នុងសង្កាត់ តូលកំពង់2 អូអញ្ចឹងបងល្បាតទៅឃើញឬក៏យ៉ាងម៉េច ជាមួយនឹងខាងបងប្អូនយើងគាត់នេះហ្នឹងនិយាយរួមទៅយើង សហការគ្នា បាទសហការគ្នាជាមួយនឹងកម្លាំងប៉ុស្តិ៍ទូកំពង់2បងនេះអរគុណច្រើនបងដើម្បីអូបងអវ៉ាន់បងបងឲ្យគេខ្លះបងបងមើលមើលបងបងចុះចុះមើលកាបូបលុយកាបូបអីមើលបងកាបូបលុយកាបូបអី លុយកាបូបនឹងមួយណាទុកមួយណាកាបូប ឆែកខ្លួនវានៅគីឡូនៅវា ឆែកមើលមានថតវីដេអូអីអូយម៉ែដាក់ទឹកក្នុងដៃក្នុងកាហ្វេបងចាប់មក អត់ទៅមិនគឺទូទូ បងមើលនេះមើលមើលមើលតាមកាបូបដែលនៅជាប់នឹងអាទិសហ្នឹងមើលបងអីយ៉ា តែនេះគោះពីរដងនេះ ចាក់ពីរអីវាឆ្កឹះទាំងពីរបានបាទសោហ្នឹងដូចជាស្រួលឆ្កឹះគាត់រកចោលរបូតចេញមកខាងក្រៅហ្មង បងឆែកមើលកុំឲ្យអ្នកផ្សេងចូលបាន បាទសមត្ថកិច្ចបាទមានបង18អូនៅកន្លែងនេះដែរកំពុងអីយ៉ាអូ power bank អី យកយកនេះចេញយ៉ាង អត់ទេវាឆៃសម្លេងតាមពីទៀត យកវាទៅតតត បងបងបងសិន បាទប្រិមិត្តហើយឥឡូវកំពុងតែឆែកមើលអាទិសអេចាយបាទដែលសង្ស័យបាទមានរបស់របររបស់គាត់បាទគឺពេញលើអាទិសហ្នឹងតែម្ដងបាទប្រិមិត្តទូទាំងជនបាទហើយដែលជនសង្ស័យពីរនាក់ហ្នឹងគាត់នាំគ្នាបាទធ្វើសកម្មភាពបាទលើកយកបាទទៅបាទទាំងអាទិសតែម្ដងហើយមកដល់ចំណុចនេះក៏គាត់បានម្នាក់ទៀតហើយគាត់បាននៅខាងនោះម្នាក់ហើយខាងនេះម្នាក់ទៀតមិនដឹងតែគាត់ធ្វើសកម្មភាពហ្នឹងមានគ្នាប្រមាណអ្នកទេបាទប្រិមិត្តទូទាំងជន អង្គុនដូចនេះអង្គុនប៉ុន្មាន រងណា អឺចិត្តគាត់អឺសំសល់ ឥឡូវបងបាត់អីខ្លះបងមកយើងដែរ បងស្រីបងបាត់អីខ្លះលុយប្រហែលទឹកនេះប្រហែលដឹងទេបងទំហំប្រហែលជីយើបង គឺបងឃើញទី មីងស្រី បងឃើញទៀតទៅឆៃនោះបាទ ឯងចាស់ណាស់ទៅយីមួយវិញទៅតាមជួបបាត់អីបាត់